ស្ដាមជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆ្នោតប្រូខេអេចអភិសរញោមជិតហើយបាទសំឡេងនៅអត្ថបទដ៏ស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1គាត់ខ្លួនអតីតលោកសង្ឃម្នាក់បន្ទាប់ពីចាប់សឹកខ្លួនពាក់ព័ន្ធនឹងប្រាអំពើហិង្សាវាយសាមណេរមួយអង្គបែកក្បាលអញ្ញមិនចឹងទៅវិញហេតុអីបានជាបួសជាព្រះសង្ឃបាទមានធម៌វិន័យនៅក្នុងខ្លួនធម៌ខន្តីហើយ បាទជាប្រអំពើហិង្សាបាទវាទៅលើកូនលោកណែនឡើងបែកក្បាលបាទនឹងចានណាបាទគួរឲ្យអសូរមែនតើបាទឥឡូវនេះត្រូវបានចាប់សាខហើយបាទហើយនឹងចាត់វិធានការផងដែរបាទទីទៀតយើងមកតាមដានមើលថាតើរឿងរ៉ាវនេះបាទកើតឡើងណាណាអត្តវតីទី2ចាងវាងធីអេប៊ីនាំលោកសវណ្ណិទ្ធីនិងបុគ្គលិកទៅសុំការអត់អោនអភ័យទោសពីរដ្ឋមន្ត្រី នឹងថ្នាក់ដឹកនាំក្រសួងព័ត៌មានបាទប្រិមត្តបានទស្សនាក្នុងរូបថតហើយឃើញថាលោកឪពុកបាទលោកសវណ្ណរិទ្ធីក៏ដូចជាក្រុមការងារបាទលោកសវណ្ណរិទ្ធីផ្ទាល់នៅក្នុងថ្ងៃនេះដែរក៏បានទៅសុំការអត់អោនអភ័យទោសពីរដ្ឋមន្ត្រីនិងថ្នាក់ដឹកនាំក្រសួងព័ត៌មានដែលរឿងរ៉ាវបាទកើតឡើងនៅលើបណ្ដាញសង្គមដែលករណីបងប្រុសម្នាក់បាទទៅជួយលើកម៉ូតូណា ហើយលោកសវណ្ណរិទ្ធីនោះក៏បានប្រកែកគ្នាដែលទង្វើនេះវាមិនសមរម្យហួសដែនសមត្ថកិច្ចវិជាជីវៈអ្នកសារព័ត៌មានបាទត្រូវបានគេរិះគន់នៅលើបណ្ដាញសង្គមបាទតើសូមអភ័យទោសបែបណាចឹងប្រិមត្តយើងមកតាមដានលំអិតនៃអត្ថបទទាំងពីរនេះដោយតទៅខត់ខ្លួនអតីតលោកសង្ឃម្នាក់បន្ទាប់ពីត្រូវបានចាប់សាក់បន្ទាប់ពីត្រូវចាប់សាក់ខ្លួនពាក់ព័ន្ធនឹងការប្រើអំពើហិង្សាវាយសាមណេរមួយអង្គបែកក្បាលខេត្តតាកែវ សមត្ថកិច្ចនគរបាលស្រុកបាទីកាលពីថ្ងៃទី22ខែមករាឆ្នាំ2023បានចោទខាត់ខ្លួនអតីតសង្ឃម្នាក់បន្ទាប់ពីអតីតសង្ឃរូបនេះត្រូវបានចាប់សឹកនិងបណ្ដេញចេញពីវត្តបន្ទាប់ពីគាត់បានប្រើអំពើហិង្សាដោយយកចានវាយសាមណេរមួយអង្គបណ្ដាលឲ្យបែកក្បាលរងរបួសធ្ងន់ធ្ងរប្រព្រឹត្តកាលពីថ្ងៃទី23ខែមករាឆ្នាំ2023ស្ថិតនៅវត្តត្រពកគុំត្រពាំងសាបស្រុកបាទីខេត្តតាកែវ សមាជិកនគរបាលស្រុកបាទីខេត្តតាកែវសមាជិកនគរបាលស្រុកបាទីបានដឹកតាំងថាជនសង្ស័យកង្លឺមានឈ្មោះថានួនឆានីប្រុសអាយុ32ឆ្នាំជាអតីតគ្រូឆ្វេងនៃវត្តត្រពកគរសង្កាត់វត្តត្រពកគរឃុំត្រពាំងសាបស្រុកបាទីខេត្តតាកែវសមាជិកបានបញ្ជាក់ថាជនសង្ស័យកង្លឺត្រូវបានសាលាគណៈខេត្តតាកែវបានចាប់សាក់រួចបញ្ជូនមកឲ្យសមាជិកនគរបាល ដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់បន្ទាប់ពីគាត់បានប្រើអំពើហិង្សាវាយទៅលើសាមណេរមួយអង្គរបួសបែកក្បាលជនសង្ស័យត្រូវបានចាប់ចោលពីបទប្រើអំពើហិង្សាមានស្ថានភាពធ្ងន់ទោសនិងអាចប្រឈមនឹងជាប់ពន្ធនាគារចន្លោះពី2ឆ្នាំទៅ5ឆ្នាំប្រសិនបើតុលាការរកពីរដ្ឋភាពនោះបច្ចុប្បន្នអតីតសង្ឃខាងលើត្រូវបានបញ្ជូនទៅកាន់ស្នងការដ្ឋាននគរបាលខេត្តតាកែវដើម្បីរៀបចំបែបបទនិងកសាងទំនុករឿង បញ្ជូនបន្តទៅកាន់តុលាការចាត់ការតាមនីតិវិធីច្បាប់បាទប្រិមត្តនេះគេតើទៅនឹងករណីអំពើហិង្សាមួយដែលបដិជនណាណាវ័យរឿងចំណាស់ដែរទៅហើយហើយជាសងទៅទៀតបែរជាមានគំនិតបាទប្រើអំពើហិង្សាបាទហេតុអីបានជាបាទធ្វើរឿងរ៉ាវបាទមិនគួរក៏បីបែបនេះបាទខឹងខោះខឹងខូចខឹងខាតទៅសាក់ណាធ្វើឲ្យវានេះខ្លួនឯងបាទឥឡូវនេះត្រូវបានចាប់សឹកហើយចាប់ទៅតាន់ទៅទៀត អគុណប្រិមត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតចាងវាងធីវីអេប៊ីនាំលោកសុវណ្ណរិទ្ធីនិងបុគ្គលិកទៅសុំការអត់អោនអភ័យទោសពីរដ្ឋមន្ត្រីនិងថ្នាក់ដឹកនាំក្រសួងព័ត៌មាននាយកដ្ឋានព័ត៌មានក្នុងនិងក្រៅប្រទេសនៅព្រឹកនៅថ្ងៃទី26ខែមករាឆ្នាំ2022នេះបានបញ្ជាក់ថាខាងអង្គភាពគេហទំព័រ www.st.tvfb.com បានសូមឲ្យជួយបំណំនៅពាក្យសុំអត់អោនអភ័យទោសចំពោះការប្រព្រឹត្តរបស់ខ្លួនជាក់ស្ដែងតាមការបង្ហោះបញ្ជាក់ពីអាយដាមផងសុវណ្ណបានឲ្យដឹងថាលោកស្រីកឹមសុធាហៅលីណាចាងវាងអង្គភាពគេហទំព័រ www.st.tvfb.com លោកសុវណ្ណសុខាបាននាំលោកសុវណ្ណរិទ្ធីនិងបុគ្គលិកមួយចំនួនមកសុំឲ្យជួយបំណំនៅពាក្យសុំអត់អោនទោសអភ័យទោសពីអាយដាមរដ្ឋមន្ត្រីនិងថ្នាក់ដឹកនាំក្រសួងព័ត៌មានក៏ដូចជារៀមច្បងជាអ្នកសារព័ត៌មានចំពោះការប្រព្រឹត្តជ្រុលជ្រួសពីបន្ទាត់វិជ្ជាជីវៈនាពេលកន្លងទៅបាទប្រិមត្តនេះគឺតាក់ទងនឹងលោកចាងវាង
សាព័ត៌មានបីឈ្មោះបាទ TV FB បាននាំបុគ្គលិកបាទក៏ដូចជាលោកសវណ្ណធីទៅធ្វើការសុំទោសពីរដ្ឋមន្ត្រីក្រសួងព័ត៌មានអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទបាទខ្លីទាំងពីរនេះឆាណែលប្រូខេអេអភិសាយុទ្ធហេតុបាទសម្លេងនៅអត្ថបទស្រង់ខ្លីៗចំណុចពីរមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1មនុស្សល្អរបស់អូនអូនស្រឡាញ់បងណាអូនមានសំណាងណាដែលស្រឡាញ់បង សូមបងទៅកាន់ទីស្ងប់សុខណាបាទប្រិមិត្តនេះគឺតាក់ទងនឹងករណីបរិសុទ្ធជាស្វាមីនៅវ័យក្មេងម្នាក់បានទទួលមរណភាពដោយសារតែមូលហេតុអីទៅដែលធ្វើឲ្យភរិយាបង្ហោសារបាទសោកស្ដាយបាទមិនគួរណាជួបអកុសលបាទស្លាប់បាត់បង់ជីវិតបែបនេះបាទទៀតយើងមកតាមដានលំអិតបន្ថែមដែលបាទទី2មានរឿងអ្វីស្ងាត់ស្ងាត់ស្រាប់តែលោកពូនៅវណ្ណេតបង្ហោះរូបថតអប់ទ្រូងមួយយ៉ាងប្លែក ដល់ភ្ជាប់ជាមួយនឹងសាតអូនត្អែបាទមិថាបាទប្រិមិត្តបានទស្សនារូបថតហើយគឺតារាចម្រៀងជើងចាស់ល្បីឈ្មោះគឺលោកពូដោយវណ្ណេតបាទឃើញថាថ្មីថ្មីនេះស្រាប់តែបង្ហោះរូបថតដៃអប់ទ្រូងហាក់បីដូចជាមានទុកកង្វល់អីមួយចឹងណាបាទតើយ៉ាងណាចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដោយតទៅមនុស្សល្អរបស់អូនអូនស្រឡាញ់បងអូនមានសំណាងណាដែលស្រឡាញ់បង ចំបងទៅកាន់ទីស្ងប់សុខណារៀនដល់ពីឆ្នាំបានសញ្ញាបត្រប៉ាឌុបប្រឡងគ្រូជាប់រៀនពីឆ្នាំបានសញ្ញាបត្រគ្រូបង្រៀនរៀនបរិញ្ញាបត្របួនឆ្នាំជាប់ទើបតែប្រាប់បងប្រោថាឡើងទៅទទួលសញ្ញាបត្រនៅភ្នំពេញមិនទាន់រៀបចំបន្ទុកទទួលផងស្រាប់តែជួបគ្រូថ្នាក់ចរាចរណ៍បណ្ដាលឲ្យបាត់បង់ជីវិតធ្វើឲ្យសាច់ញាតិបងប្អូនជិតឆ្ងាយមិត្តភក្តិព្រមទាំងលោកគ្រូអ្នកគ្រូ ដែលកំពុងតែបំរើការជាមួយគ្នាមានក្តីសោកស្ដាយជាពន់ពេកហើយពិបាកទទួលយកបំផុតនារីម្នាក់ជាបងថ្លៃបានបង្ហោះសាររៀបរាប់យ៉ាងរន្ធត់ចិត្តបញ្ជាក់ពីមូលហេតុគ្រោះថ្នាក់ចរាចរណ៍ថាចង់សងអ្វីអ្នកឯងធ្វើឲ្យគ្រួសារគេត្រូវប្រាត់ប្រាស់ឪពុកម្ដាយបងប្អូនកូនប្រពន្ធគេទទួលយកមិនបានទេអ្នកឯងមកផ្ដាច់ជីវិតរបស់គេដោយសារការបើកបរទ្វេប្រហែសរបស់អ្នកឯងបើកបរស្រវឹងបុកបណ្ដាលឲ្យគេស្លាប់ត្រូវប្រាត
គ្រោះថ្នាក់ចរាចរណ៍របស់ប្អូនថ្លៃខ្ញុំពិតជាសាហាវណាស់រូបភាពពិតជាមិនអាចទទួលយកបានម៉ូតូបុកអូឆ្ងាយចម្ងាយ2គីឡូម៉ែត្រ2កន្លែងកាត់ហេតុហើយត្រូវបានឆេះខ្ទេចនៅសល់តែក្រុងដែកសាកសពមើលមិនស្គាល់ពិតជារន្ធត់ខ្លាំងមែនតើបើហេតុការណ៍នេះកើតឡើងលើគ្រួសារអ្នកឯងវិញតើអ្នកឯងមានអារម្មណ៍បែបណាតើសូមឲ្យវិញ្ញាណក្ខន្ធប្អូនបានទៅកាន់ឋានសុខ ហើយនេះជាកន្លែងដែលប្អូនថ្លៃរបស់ខ្ញុំឈឹមភីដាបានជួបគ្រោះថ្នាក់ចរាចរណ៍កាលពីថ្ងៃទី6ខែមករាឆ្នាំ2021ដោយបាននិមន្តលោកដើម្បីធ្វើពិធីហៅប្រលឹងហើយប្អូនត្រឡប់មកផ្ទះវិញរន្ធត់ចិត្តខ្លាំងណាស់រីឯនារីជាប្រពន្ធបានត្រឹមបង្ហោះសារទាំងទុបទឹកភ្នែកមិនចតថានោះល្អរបស់អូនស្រឡាញ់បងអូនមានសំណាងណាស់ដែលស្រឡាញ់បងមានបងជាប្តី ជាឧត្តមស្វាមីរបស់អូនផ្សងគ្រប់គ្រប់ជីបានបងជាគូជាប្តីនៅជាមួយគ្នារហូតដល់ចាស់មិនបែកគ្នាសូមបងទៅកាន់ទីស្ងប់សុខណាអូនស្រឡាញ់បងប្តីជាទីស្រឡាញ់របស់អូនពាក្យសម្ដីរបស់បងរៀងរាល់ថ្ងៃរៀងរាល់ព្រឹករាល់ល្ងាចរាល់យប់បងតែងតែនិយាយជាមួយអូនមិនដាច់ខានបងតែងតែប្រាប់អូនថាបងស្រឡាញ់អូនបងនៅក្បែរអូនឲ្យបងដឹកអូនអូនហត់ទេអូនពិបាកទេ មិនអីចង់ប្រាប់បងទេថ្ងៃនឹងឆាប់ចូលគេណាកុំយកជ្រៅពេកបងបារម្ភបងស្រឡាញ់អូនខ្លាំងណាស់ដឹងទេអូនសូមសងជួបបងគ្រប់គ្រប់ជីក្រុងជាគូប្តីប្រពន្ធរស់នៅជាមួយគ្នាមានកូនមានចៅរហូតដល់ចាស់កោងខ្នងហើយហេតុអីព្រមលិខិតមកផ្ដាច់ចំណងប្តីប្រពន្ធយើងឲ្យបងឃ្លាតពីអូនរហូតបែបនេះបងកុំបារម្ភអីណាសូមបងទៅកាន់កន្លែងស្ងប់សុខឋានសួគ៌ណាបងសម្លាញ់ អូនមិនភ្លេចបងទេទោះយូរឆ្នាំប៉ុណ្ណាក៏បងស្ថិតនៅក្នុងបេះដូងគ្មានថ្ងៃភ្លេចវរៈបុរសរបស់អូនស្វាមីដ៏ល្អរបស់អូនយើងជួបគ្នានៅគ្រប់គ្រប់ជាតិណាប្តីសម្លាញ់ឲ្យចិត្តក្រៅសូមឲ្យយុវវ័យថែរក្សាមនុស្សជាទីស្រឡាញ់ណាបងសម្លាញ់ស្វាមីរបស់ខ្ញុំឈ្មោះថាភីដាវឡុងបានលាចាកលោកហើយដោយសារគ្រោះថ្នាក់ចរាចរណ៍កាលពីប្រលប់ថ្ងៃទី6ខែមករាឆ្នាំ2008 សូមអរគុណដល់បងប្អូនប្អូនអ្នកមិត្តភក្តិទាំងអស់គ្នាដែលបានសួរសុខទុក្ខចូលរួមរំលែកទុក្ខនិងចែករំលែកនៅព័ត៌មានដល់គ្រួសាររបស់ខ្ញុំដោយសារតែខ្ញុំរត់ធុតចិត្តហើយពិបាកទទួលយកទើបពុំបានឆ្លើយតប
នៅសេចក្តីបារម្ភរបស់អ្នកទាំងអស់គ្នាតាន់ពេលវេលាបាទប្រិមិត្តនេះគឺតាក់ទងនឹងករណីបារម្ភម្នាក់ជាស្វាមីដ៏ល្អហើយក៏ជាគ្រូបង្រៀនផងដែរបាទគួរឲ្យសោកស្ដាយណាស់ដោយសារតែការបើកបរស្វឹងបាទធ្វើប្រហែសបានបុកម៉ូតូបាទបារម្ភនេះអូសដល់ទៅបាទពីគីឡូម៉ែត្រទៅណោះបាទមានអីរសទៀតបាទចឹងបានថាគ្រោះថ្នាក់ចរាចរណ៍បាទកើតឡើងជារៀងរាល់ថ្ងៃដូច្នេះហើយមេត្តាបើកបរយល់យកអធ្យាស្រ័យ កុំបើកបរក្នុងស្ថានភាពស្រវឹងវាគ្រោះថ្នាក់ណាស់អរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតមានរឿងអីស្ងាត់ស្ងាត់លោកពូណយវណ្ណេតបង្ហោះរូបថតអោបទ្រូងមួយយ៉ាងប្លែកភ្ជាប់ជាមួយនឹងសារតូចត្អែបែបនេះថាសូមរំលឹកដែរថាតារាចម្រៀងរៀមច្បងដែលមានឈ្មោះល្បីល្បាញក្នុងស្រទាប់មហាជនលោកពូណយវណ្ណេតបច្ចុប្បន្ននៅតែបន្តអាជីពសិល្បៈ បម្រើអារម្មណ៍ទស្សនិកជនទាំងក្មេងទាំងចាស់ប្រុសស្រីជាមួយនឹងទឹកដមសម្លេងដ៏ផ្អែមពីរោះពូកែថ្នមរបស់លោកជារីរឿយក្នុងនោះដែរលោកណយវណ្ណេតបានក្លាយជាតារាចម្រៀងរៀងច្បងក្នុងសិល្បៈដែលមិនត្រឹមតែមានឈ្មោះបោះសម្លេងលើវិថីសិល្បៈមានមហាជនស្រឡាញ់ចូលចិត្តនៅទឹកដមសម្លេងស្ដាប់មិនចេះចិនណាយរបស់លោកនោះទេតែលោកក៏ត្រូវបានអ្នកសិល្បៈជំនាន់ក្រោយៗគោរពស្រឡាញ់និងកោតសរសើរពីទេពកោសល្យចម្រៀងរបស់លោកជាខ
ដល់គួរឲ្យចាប់អារម្មណ៍មួយនៅលើបណ្ដាញសង្គម Facebook តោនតាយពីជីវិតនៅលើគណៈនៃ Facebook ខ្លាំងណាស់បាទប្រិមិត្តនេះគឺតកតងនឹងការចាប់អារម្មណ៍ទៅលើតារាសម្ដែងជើងចាស់ទៅលើតារាចម្រៀងជើងចាស់គឺលោកគ្រូនៅវណ្ណេតបាទស្រាប់តែថ្មីថ្មីនេះបានបង្ហោះរូបថតអប់ត្រូងហើយទៅអោយតែអំពីជីវិតរបស់ខ្លួនអរគុណប្រិមិត្តសម្រាប់ការអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះសូមស្វាគមន៍មកកាន់ Channel Pro KH Official News ថ្ងៃ